Hey there. Subscribe to my channel. And also press បាទអញ្ញាតគបិបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសរញុយទិដ្ឋហើយបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គូឲ្យអាសូរណាស់ទើបអបអរសាទរទទួលបានសមាជិកថ្មីក្នុងមួយខែបែរជាម្ដាយត្រូវជួបរឿងអកុសលទាំងទៅសាច់ខ្ចីឃ្លាតឆ្ងាយពីក្រុមគ្រួសារបាទប្រិយមិត្តបានទស្សនាក្នុងរុកថតហើយឃើញថានារីវ័យក្មេងស្រស់ស្អាតម្នាក់ទើបតែសម្រាលកូនបានជាងមួយខែប៉ុណ្ណោះបានទទួលមរណភាពទៅបាទពិតជាសោកស្ដាយមែនទេដោយសារតែទាស់ឬក៏យ៉ាងណាបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ក្រោយស្ងាត់ជាមួយនឹងបុត្រឌួងម៉ានិចកំពុងតែមានតំណែងតំណងជាមួយនឹង influencer វ័យក្មេងមួយរូបបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយតារាសម្ដែងស្រីល្បីឈ្មោះគឺកញ្ញាដួងម៉ានិចដែលកន្លងទៅធ្លាប់តែឃើញផ្អែមល្ហែមជាមួយនឹងថៃអតិចិត្តបុត្រទេណាបាទឥឡូវនេះស្រាប់តែក្រោយពីស្ងាត់មួយរយៈបានបង្ហាញបរិសង្ហាម្នាក់បាទតើជាសង្សារឬក៏ជាអ្នកសម្ដែងរួមគ្នាបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទបាទទាំងពីរនេះដូចតទៅគូឲ្យអាសូរណាស់ទើបតែទទួលបានសមាជិកថ្មីជាងមួយខែបើជាម្ដាយត្រូវជួបអកុសលទាំងទៅសាច់ខ្ចីឃ្លាតឆ្ងាយពីគ្រួសារបែបនេះស្វាមីវ័យក្មេងម្នាក់បានទួញយំសោកអាណិតស្រណោះប្រពន្ធខ្លួនឯងព្រោះត្រូវនារីប្រត់ប្រាសទាំងចិត្តនៅស្រឡាញ់ក្រោយនាងត្រូវបានលាចាកលោកចោលប្តីនិងកូនតូចដោយសារតែជំងឺទៅសាច់ខ្ចីប្រពន្ធថ្មោងថ្មីមួយគូនេះរៀបការប្រមាណជាង1ឆ្នាំមកហើយនឹងទើបតែទទួលបានចំណងដៃកូនអាយុទើបតែ1ខែជាងតែប៉ុណ្ណោះហើយម្ដាយក៏ត្រូវទទួលមរណភាពកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2022ដោយសារតែជំងឺគ្រុនឈាមការឃ្លាតឆ្ងាយទាំងទៅសាច់ខ្ចីទាំងកូននៅតូចទៀតនោះធ្វើឲ្យក្រុមគ្រួសារសាច់ញាតិនិងមិត្តភ័ក្តិជាច្រើនសម្ដែងក្តីទុកក្រៀមក្រំនិងអាឡោះអាល័យជាទីបំផុតបរោះជាប្តីបានបង្ហោះសារមួយឃ្លាបរោះជាប្តីបានបង្ហោះសារយ៉ាងខ្លីថាទៅឲ្យបានសុខណាប្រពន្ធសំឡាញ់កើតជាតិណាណាកុំឲ្យអាយុខ្លីដូចជាតិនេះទៀតណាបើជាតិក្រោយមានប៉ិតប្តីសូមជួបប្រពន្ធម្ដងទៀតណាប្រពន្ធសំឡាញ់ចំណែកឯគណនី Facebook ឈ្មោះថាអូនសុភាបានសរសេររៀបរាប់ថាហេតុអ្វីក៏ប្អូនស្រីដាច់ចិត្តទៅចោលពួកចែចោលកូនទើបតែកើតហេតុអ្វីមកឆក់ជីវិតប្អូនស្រីខ្ញុំចឹងប្អូនខ្ញុំជាមនុស្សល្អណាស់ប្អូនធ្លាប់លេងសើចជាមួយចែទៅណាមកណាចែនាំដើរលេងពេលនេះឡើងមានប្អូនទៀតហើយរូបកាយឃ្លាតឆ្ងាយទៅតែចិត្តចែនៅតែចងចាំនៅក្នុងចិត្តចែជារៀងរហូតជូនដំណើរប្អូនស្រីចែជាលើកចុងក្រោយសូមឲ្យវិញ្ញាណខានអូនទៅដល់ទីស្ងប់សុខចុះសល់ត្រឹមតែឈ្មោះរូបកាយរលីងបានប្អូនស្រីចែហើយស្រីរត់អូនទៅបានសុខហើយគណនី Facebook មួយទៀតឈ្មោះថាស្រីសិនបានសរសេររៀបរាប់ថាចែអាណិតប្អូនស្រីណាស់មិនគួរទៅចោលពួកចែទេសូមវិញ្ញាណក្ខន្ធប្អូនស្រីទៅកាន់សុគតិភពទោះបីចែមិនសូវបាននៅក្បែរចិត្តស្និទ្ធជាមួយនឹងប្អូនស្រីតែចែក៏ស្រឡាញ់ប្អូនស្រីណាស់ចែឡើងបានឃើញស្នាមញញឹមប្អូនស្រីដ៏ស្រស់ស្អាតទៀតហើយចែអាណិតខ្លាំងណាស់សូមឲ្យប្អូនស្រីកើតជាតិណាណាសូមកុំឲ្យអាយុខ្លីដូចជាតិនេះអីសូមចូលរួមរំលែកទុកដល់ក្រៀមក្រំក្នុងគ្រួសារប្អូនស្រីរត់ផងទៅឲ្យបានសុខណាសំឡាញ់ទទួលយកមិនបានទេឃើញគ្នាស្រស់ស្រស់យើងសួរឯងថាបានធូរឯងឆ្លើយថាបានធូរក្រាន់ហើយចាំម្ដេចពេលនេះឯងទៅចោលកូនចាប់ប្ដីចោលគ្រួសារពុកម៉ែឯងស្រឡាញ់ឯងខ្លាំងណាស់ឯងឃើញគាត់ស្រែកយំហៅឯងអត់បាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវកាត់ឡើងទៅលើស្ត្រីវ័យក្មេងម្នាក់បាទទៅតែចម្រាកូនបានមួយខែបាទដោយសារតែជំងឺផងបាទជំងឺគ្រុនឈាមណាហើយតោះតសៃសៃខ្ចីបាទអញ្ចឹងបានថាជីវិតមិនទៀងហើយខ្ញុំបាទមានតែចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធប្អូនស្រីទៅកាន់សុគតិភពកំបីក្នុងគ្រាដែរអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតកញ្ញាដួងម៉ានិចកំពុងតែតាក់ទងជាមួយនឹង influencer វ័យក្មេងមួយរូបនេះតារាសម្ដែងស្រីដ៏ឆ្នើមកញ្ញាដួងម៉ានិចបានធ្វើឲ្យមហាជនទទួលស្គាល់
នៅស្នាដៃសម្ដែងរបស់នាងជាច្រើនឆ្នាំមកហើយប៉ុន្តែគ្រប់ខ្សែភាពយន្តតារារូបនេះបានសម្ដែងសុទ្ធសឹងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជនគ្រប់ទិសទីយ៉ាងណាមិញបើក្រឡេកមកមើលជីវិតស្នេហាវិញគេដឹងថាតារាស្រីតូចច្រឡឹងរូបនេះបានតាក់ទងមើលចិត្តគ្នាជាមួយនឹងតារាចម្រៀងវ័យក្មេងគឺលោកថៃអតិជាតបុត្រហើយកន្លងមកអ្នកទាំងពីរតែងតែបង្ហាញសកម្មភាពស្វិតជាមួយគ្នាជានិច្ច ធ្វើឲ្យแฟนๆលួចច្រណែនគ្រប់គ្នាតាមដងចាក់ស្ដែងបច្ចុប្បន្នគេសង្កេតឃើញថាកញ្ញាឌួងមនិចនិងលោកថៃអតិជាតបុត្រហាក់ស្ងប់ស្ងាត់ឡើងទៅបង្ហោះរូបភាពជាគូទៀតហើយហើយแฟนកំពុងតែសង្ស័យថាអ្នកទាំងពីរចែកផ្លូវគ្នាស្របពេលដែលកញ្ញាឌួងមនិចងាកមកបង្ហោះរូបយ៉ាងផ្អែមល្ហែមជាមួយនឹងកំឡោះសង្ហាម្នាក់ដែលគេស្គាល់ថាជា ក្នុងនោះដែរគណៈដែលលីដឺស៊ីបង្ហោះរូបថ្មីកញ្ញាជីមីមេងបានចូលទៅខមមិនថាស្រឡាញ់គូស្នេហ៍នេះណាគូបញ្ជាក់ផងដែរថាដោយសារតែពាក្យប្រមាណម៉ាត់របស់កញ្ញាជីមីនេះហើយទើបធ្វើឲ្យแฟนๆចង់ស្ដាយទំនាក់ទំនងរវាងតារាសម្ដែងស្រីនិងកំឡោះសង្ហាវ័យក្មេងអ៊ីនផ្លូអិនស័ររូបនេះកំពុងតែមើលចិត្តគ្នាឬក៏យ៉ាងណានោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ ទៅលើតារាសម្ដែងស្រីគឺកញ្ញាឌួងមនិចស្រាប់តែបង្ហាញជាមួយនឹងបរិសង្ហាម្នាក់បាទតើជាគូស្នេហ៍ឬក៏ជាការសម្ដែងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីពីនេះ